ីអ្នកនរគ្នាត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងការបង្ហាញនិងស្វែងយល់អំពីឧបករណ៍ថ្មីថ្មីនេះគឺជា Power Bank A6 របស់កង Phlong Choco ម៉ូដែលប្រភេទនេះធ្លាប់ចេញនៅក្នុងទីផ្សារប្រទេសជាតិកម្ពុជារបស់យើងរួចម្ដងមកហើយគ្រាន់តែមានការអាប់ដេតខ្លះៗទៅលើពណ៌របស់វាតែពេលនេះវាមានដល់ទៅ5ពណ៌គឺពណ៌ខ្មៅសប្រផេះក្រហមនិងខៀវ Power Bank A6 មានកម្លាំងថ្ម10000មីលីអែម៉ោងទម្ងន់ស្រាលស្រួលកាន់និងទប់ដាក់បើតើអាចនិយាយថាវាមានរូបរាងតូចតែមានលក្ខណៈពិសេសនឹងរុន USB ច្រើនរុនសម្រាប់សាកថ្មទូរស័ព្ទនិងសាកបញ្ចូលទៅក្នុង Power Bank វិញតួខ្លួនរបស់វាហុំព័ទ្ធដោយជ័រស្វិតនិងមានរូបរាងដូចសំបុកឃ្មុំដ៏ស្រស់ស្អាតនៅផ្នែកខាងមុខដែលធ្វើឲ្យយើងកាន់ជាប់បានយ៉ាងល្អនិងមិនរអិលវាមានកែមផត់នៅចំហៀងបន្តិចដែលត្រង់នេះមានប៊ូតុងសម្រាប់បើកនិងប្រោភាពងាយស្រួលនៅផ្នែកខាងលើមានរុន USB 2 រុនសម្រាប់សាកថ្មចេញចំណែកឯការសាកបញ្ចូលថ្មវិញគឺតាមរយៈរុន Micro IC និងរុន Lightning របស់ iPhone ទៀតផងភ្លើង LED 4គ្រាប់សម្រាប់បង្ហាញពីកម្លាំងថ្មដែលមានទុកនៅក្នុង Power Bank Choco A6 ថានៅសល់ប្រមាណ 100% សម្រាប់ Power Bank A6 វាត្រូវបានដំឡើងជាមួយនឹងថ្មប្រភេទ Lithium ដែលធ្វើឲ្យ Power Bank នេះកាន់ថ្មបានល្អនិងការពារសុវត្ថិភាពនៅក្នុងការប្រើប្រាស់វាធ្វើឲ្យការបិទឬហៅថា slip ដោយស្វ័យប្រវត្តិនៅពេលដែលថ្មត្រូវបានសាកពេញឬក៏បញ្ឈប់ការប្រើប្រាស់សម្រាប់ខ្ញុំជាមួយនឹងការប្រើប្រាស់ Power Bank មួយនេះអាចនិយាយបានថាងាយស្រួលប្រើសាកថ្មចិញ្ចោបានលឿននិងអាចសាកបានច្រើនរំទៀតផងហើយខ្សែប្រើប្រភេទណាក៏ត្រូវជាមួយនឹងវាដោយតែអ្នកទាំងអស់គ្នាដឹងស្រាប់ហើយ Micro Thai C និង Lightning សុទ្ធតែមាននៅលើ A6 នេះទាំងអស់ហើយសម្រាប់នារីត្រូវតែត្រូវចិត្តជាមួយនឹងវាជាមិនខានទោះតែរូបរាងនិងពណ៌ស្រស់ស្អាតរបស់វាអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនបើចូលចិត្តសូមចុច Like និង Share ហើយចុច Subscribe ផងណា